បងម៉ាយបងម៉ាយញ៉ាំបាយញ៉ាំបាយ អ្នកសៀមរាបប្រហែលថ្ងៃនេះភ្លៀងអើយភ្លៀងក្រថ្ងៃនេះភ្លៀងឲ្យមានអន្តនូទៀតហើយនេះមហូបថ្ងៃនេះឯងប្រពន្ធអ្នកធ្វើមហូបបងម៉ៃវិញធ្វើអីណោះ ប្រមូលរពលធ្វើម្ហូបហើយនឹងប្រម៉ៃទៅតារើសសម្រាមម្ដងបាទឥឡូវមានថងមួយហើយប្រដាប់គៀបសម្រាមតោះ ប្រហែលថ្ងៃនេះវាភ្លៀងហ៎បងប្អូនចឹងអីគឺជ្រុះសម្រាមប៉ើងអីពេញនឹងបងម៉ៃវិញឃើញប្រពន្ធធ្វើមហូបក៏ដើររើសសម្រាមសិនចឹងណាបងប្អូនជឿអត់អញ្ចឹងតើបានប៉ាម៉ាក់ខ្ញុំនៅផ្ទះក៏មិនចេះតនេទេឃើញនេះឃើញនោះធ្វើនេះធ្វើនោះរហូតណាមួយផ្ទះមានកូនឆ្កែផងបងប្អូនអើយសារ៉ាមអីល្មមល្មមគឺថាកាយខ្ទេចតែហ្នឹងហើយគឺជាក្តីសុខខ្ញុំមានអារម្មណ៍ថាស្រស់ស្រាយមែនតែនពេលដែលនៅផ្ទះរើសសារ៉ាមឲ្យប្រពន្ធឆ្លៀតប្រើបងម៉ៃឲ្យទៅកាត់ជីហើយនឹងបេះស្លឹកក្រូចទៀតកំពុងតែបេះបេះនឹងឯងគឺអិនទនូអូយស្អាតមែនតែនបងប្អូនអើយពាត់ជុំវិញផ្ទះហ្មងពេលឃើញអិនទនូអញ្ចឹងមានន័យថាមិនដែរបើដូចខ្ញុំអត់សូវស្រួលចិត្តសោះរត់ទៅមើលអិនទនូហើយក៏ត្រឡប់មកធ្វើម្ហូបវិញថ្ងៃនេះមានម្ហូបពីរមុខសាមញ្ញសាមញ្ញទេតែឆ្ងាញ់អស់តោះខ្ញុំយកពងទាប្រៃបងប្អូនដំវាឲ្យច្រាមតិចតិចយកមកឆាមួយគ្រឿងសមុទ្រហើយនឹងត្រួយល្ពៅបងប្អូនសាកបានឆ្ងាញ់ណាស់ពងខ្ទឹមឲ្យឈ្ងុយហើយដាក់ពងទាប្រៃតែផ្នែកក្រហមវាចូលទៅឆាវាចុះឡើងចុះឡើងណាបងប្អូនប្រើតែផ្នែកក្រហមអញ្ចឹងអត់សូវប្រៃទេហើយឆ្ងាញ់ល្មួតមែនតើគ្រឿងសមុទ្របងប្អូនចង់ស្រស់សិនក៏បានដែរតែខ្ញុំអត់ចង់ស្រស់អត់ចង់ឲ្យវាឆ្អិនពេកអញ្ចឹងឆាចូលផ្លេតដាក់គ្រឿងទេសចូលហើយដាក់ត្រួយល្ពៅចូលដល់មកបន្តិចទៅគឺឆ្អិនហើយហើយបើមកមុខទៀតសក្រីសក្រួយហើយនឹងជីបងម៉ៃទៅបេះមិញហ្នឹងណាគឺធ្វើជាមួយនឹងស្ងោរជ្រក់សាច់គោនៅផ្ទះភ្លៀងរិចរិចគឺបានមកហូបពីរមុខនឹងឯងតំណងដែរអត់បងប្អូនមើលរូបរាងគេមើលមកហូបពេលខ្លះសាមញ្ញនឹងឆ្ងាញ់ណាស់ណាឥឡូវតោះទៅហៅបងម៉ៃ ញ៉ាំបាយ បាទចាំតិចខ្លួន ចាំបន្តិចនឹងដោយសារតែរវល់ដើររើសស្រាមមួយថ្ងៃហើយគាត់បែកញើសអញ្ចឹងមុននឹងចេញទៅបងប្អូនអត់ដែរចោលទេក៏ដែរតែចាក់ជូតទៀតឡាបបនេះព្រោះមិនមែនចេះបែកញើសតែស្រីស្រីណាប្រុសប្រុសនឹងបែកញើសខ្លាំងជាងយើងទៀតហើយកសែងអត់មានជាតិកាត់ទេបងប្អូនចង់ជូតកជូតខ្លួនជូតទ្រូងបែកញើសកន្លែងណាជូតបានកន្លែងហ្នឹងតែបើជូតក្លៀកវិញគឺធ្វើឲ្យយើង fresh មានអារម្មណ៍ថាស្រស់ស្រាយហើយកាត់បន្ថយដុំពោក្លៀកទៀតតមកសិលកេបងប្អូនជូតហើយមានអារម្មណ៍ថាស្រស់ស្រាយបានពេញមួយថ្ងៃហ្មងជាមួយនឹងក្រដាសត្រជាក់ជូតក្លៀកឡាបបមកកញ្ចប់ទូចហ្នឹងគឺងាយស្រួលប្រើងាយស្រួលយកតាមខ្លួនក្លិនប្រហើរក្អូបហ្មងអ្នកដែលប្រកែកបែកញើសអីគឺគួរតែមានជាប់ខ្លួនចាំខ្ញុំដាក់ Facebook page របស់បងម្ចាស់ brand ជូនបងប្អូនអាច chat តាក់ទងទៅគាត់បានថាចង់បានយុទ្ធសាស្ត្រទិញរាយឬបោះដុំមេហើយម្ហូបរបស់ខ្ញុំថ្ងៃនេះឆ្អិនហើយបងប្អូនឃើញសាមញ្ញសាមញ្ញអញ្ចឹងណាតែខ្ញុំហ៊ាននិយាយថាឆ្ងាញ់មែនតើអត់មានសល់អីមកបន្តិចគេគ្នាតែ4នាក់5នាក់ទាំងអ៊ំចុងភៅឯណាដោយសារឆាត្រួយល្ពៅមួយពងទាប្រៃហ្នឹងគឺវាឆ្ងាញ់ខ្លាំងណាស់ហើយដល់ពេលយើងថែមគ្រឿងសមុទ្រទៀតកាន់តែឆ្ងាញ់ហ្មងជ្រុបជ្រុបហើយមានអារម្មណ៍ថាខ្ទិះត្រូវមួយមេឃភ្លៀងទៀតគឺថាឆ្ងាញ់មែនតើអញ្ចឹងបងប្អូនស្រាមួយណាដើម្បីសាកធ្វើម្ហូបមុខនេះ ជីវិតម៉ៃមិនចង់ឈ្នះចាញ់មួយណានេះមើលគេអង្គុយទៀតទាំងអស់អត់ចង់ឈ្នះចាញ់មួយណាទេ គឺត្រូវទៅមួយតំខួយ សំខាន់ក៏អីគេគេទិញខ្លួនគេទៀតណាយក ទិញអនឡាញមួយ15ដុល្លារជីវិតគឺអត់ចង់ឈ្នះចាញ់ ចុះ ណាគេ មួយ ទេ 15ដុល្លារថ្លៃដឹក30 នេះជីវិតកូនភាសាយេរីអត់ចង់ឈ្នះចាញ់ណាគេទេអង្គុយតខ្ពស់ជាងគេចឹង ស្មាស្មា